ខេត្តកណ្ដាលត្រៀមថវិកាជាង133លានដុល្លារដើម្បីអនុវត្តកម្មវិធីវិនិយោគគម្រោងអនុវត្តផែនការនៃកម្មវិធីវិនិយោគ3ឆ្នាំរំកិលសម្រាប់ជំរុញកិច្ចអភិវឌ្ឍរបស់ខេត្តកណ្ដាលឆ្នាំ2020-2022ខាងមុខគឺមានរហូតដល់ចំនួន295គម្រោងត្រូវការថវិកាចំនួន531,377 លានរៀលស្មើនឹង132,84,450 ដុល្លារគម្រោងកម្មវិធីវិនិយោគ3ឆ្នាំរំកិលក្រុងមានចំនួន35គម្រោងត្រូវការថវិកាចំនួន4,643 លានរៀលស្មើនឹង1,16,750 ដុល្លារកម្មវិធីវិនិយោគ3ឆ្នាំរំកិលឆ្នាំ2020-2022នៅថ្នាក់ខេត្តគឺជាកម្មវិធីវិនិយោគទី1សម្រាប់អាណត្តិទី3របស់ក្រុមប្រឹក្សាខេត្តកណ្ដាលដែលធ្វើឡើងស្របតាមច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌដែលបានកំណត់ថារដ្ឋបាលថ្នាក់ក្រោមជាតិទាំងអស់ត្រូវរៀបចំកសាងផែនការអភិវឌ្ឍសម្រាប់អាណត្តិរបស់ខ្លួនក្រោយពីបានបោះឆ្នោតរួចនៅក្នុងពិធីបើកវេទិកាពិគ្រោះយោបល់កម្មវិធីវិនិយោគ3ឆ្នាំរំកិលខេត្តឆ្នាំ2020-2022កាលពីព្រឹកថ្ងៃទី17ខែធ្នូឆ្នាំ2019នៅសាលាខេត្តកណ្ដាលអភិបាលរងខេត្តកណ្ដាលលោកនៅពេញចន្ទរាបានមានប្រសាសន៍ថានេះគឺមានបំណងសំខាន់បង្ហាញអំពីតម្រូវការអភិវឌ្ឍនៅមូលដ្ឋានទូទាំងខេត្តនិងធ្វើការសម្របសម្រួលបញ្ជីនៅតម្រូវការទាំងនេះជាមួយនឹងគម្រោងនិងធនធានរបស់ដៃគូអភិវឌ្ឍរួមមានអង្គការសង្គមស៊ីវិលវិស័យឯកជននិងអ្នកពាក់ព័ន្ធនានាជាមួយនឹងគម្រោងកម្មវិធីវិនិយោគរបស់រដ្ឋបាលនីមួយៗនៅក្នុងខេត្តក្នុងឱកាសនោះដែរលោកក៏បានធ្វើការក្រើនរំលឹកដល់មន្ត្រីពាក់ព័ន្ធទាំងអស់ត្រូវខិតខំគៀងគងប្រភពធនធាននានាពីអង្គការសង្គមស៊ីវិលដៃគូអភិវឌ្ឍនិងសប្បុរសជននានានៅក្នុងកម្មវិធីជួយគាំទ្រគម្រោងអភិវឌ្ឍមូលដ្ឋានដើម្បីត្រៀមលក្ខណៈចូលរួមក្នុងសិក្ខាសាលាសមាហរណកម្មកម្មវិធីវិនិយោគឃុំសង្កាត់នៅក្នុងក្រុងស្រុកនីពេលខាងមុខនេះឲ្យទទួលបានការគាំទ្រគម្រោងកាន់តែច្រើនឡើង